បាទហ្ឡូសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់របៀបទិញសัตว์អ្នកនរគ្នាប្រមរមអ្នកដែលចង់បានវិញលងមើលក្លីងលងហើយតម្លៃប៉ុណ្ណឹងអត់ថ្លៃទេគឺតម្លៃប៉ុណ្ណឹងគឺសមរម្យហើយនេះគឺឈ្មោះអ្នកនរគ្នាហើយនេះញីអ្នកនរគ្នាញីឈ្មោះមីឌិនហើយឈ្មោះឈ្មោះកូវិចឈ្មោះឈ្មោះឌិនក៏មានដែរហ្នឹងឯងអ្នកនរគ្នាអីមើលហើយទៅហើយនិយាយព្រៀបរបស់ខ្ញុំព្រៀបចង់លក់ពេលអ្នកកវ៉ាន់ដែរតែក្លីងលងខ្ញុំលក់តាមអាទិត្យហ្នឹងទេបើសិនជាដាច់ខ្ញុំណាចហើយហើយលេងនៅខាងក្រោមវីដេអូហើយបើសិនជាអ្នកនរគ្នាយកតម្លៃប៉ុណ្ណឹងប្រូយកក៏យកទៅប្រូអត់ក៏ទៅខ្ញុំអត់ថ្លៃទេតម្លៃប៉ុណ្ណឹងគឺអត់ថ្លៃទេបើសិនជាទិញកូនតែសិជនៃមកគូ60ហើយអញ្ចឹងបើគិតមើលទៅមកគូ60ហើយខ្ញុំចាំប្រហែលឆ្នាំអីខ្ញុំចាំ2ឆ្នាំ7 3ឆ្នាំអីអីហើយអាយុវាមិនតិចដែរគ្រឹងគីឡូអឌីតហ្នឹងយើងវាច្រើនឆ្នាំអីនេះវាជួយឲ្យចូលមកពេកបុកពេកឈ្មោះMr. Peg Mr. Peg ព្រោះ Mr. Peg ហ្នឹងគឺមានផលវីដេអូគ្រឹងគីឡូតាំងពីទូចមកគឺឈ្មោះអឌីតហ្នឹងទៅវិញហ្នឹងតាំងពីទូចមកប្រហែលជាដល់ពីរឆ្នាំដែរនេះនរគ្នាអញ្ចឹងអ្នកនរគ្នាចង់បានអីអាចលេង Facebook នៅខាងក្រោមវីដេអូហ្នឹងលេង Facebook ហើយលេងទូរស័ព្ទទេអត់ចូលទេដោយសារអត់បានដំណើរការទេតែខំលេង Facebook នៅខាងក្រោមហ្នឹងលេង Facebook អញ្ចឹងបើសិនជាអ្នកនរគ្នាថាលេង Facebook ហ្នឹងគឺរបៀបយ៉ាងខ្លះទេគឺលេង page មិនដល់តែ page បើសិនជាអ្នកនរគ្នាចង់បាន account sin account sin ដែលវាឈ្មោះ CIKH ហ្នឹងឯងអ្នកនរគ្នាឲ្យមានដាក់រូបហើយរាល់លុក game Free Fire អ្នកនរគ្នាអញ្ចឹងអត់មានច្រើននេះព្រះមានតែប៉ុណ្ណឹងហើយព្រះអីហ្នឹងបើសិនជាអ្នកនរគ្នាចង់បានអាចឆានមកផេកបានឬក៏អាចលខមមិននៅខាងក្រោមហ្នឹងបានទេព្រះអឺមកចាំខលមកតាមលេខទូរស័ព្ទទេគឺខលចូលទេលេខទូរស័ព្ទមួយហ្នឹងហើយខ្ញុំដាក់ការអំពើប្រើក៏តែខ្ញុំ